បាទជំរាបសួរពុកម៉ែបងប្អូនដែលចូលចិត្តវិស័យមច្ឆាកីឡាថ្ងៃនេះស៊ីនឌីបតាហ្វាមសូមទម្លាក់មេមួយគ្រាប់ដាក់ដេញថ្លៃប៉ុន្តែក្នុងតម្លៃដេញថ្លៃនេះយើង start នៅក្នុង comment នៅក្នុង comment បាទដោយរដងដែលខ្ញុំធ្លាប់បានធ្វើអញ្ចឹងមេនេះអាយុ9ខែបងដោយសារតែខ្ញុំទម្លាក់មេនេះដោយសារតែយើងអស់ឈ្មោលហើយអញ្ចឹងក្នុងថ្ងៃនេះយើងនឹងដាក់ដេញថ្លៃសម្រាប់បងបងដែលចង់យកទៅបង្កាត់ក្នុងរដូវកាលនេះដែលចាប់ដើមផុតតិចនេះបាទហើយមេនេះខ្ញុំគ្រូបានដូចជា4 5ថ្ងៃដែរហើយអញ្ចឹងបងបងអាចយកទៅប្រកាសបានបន្ទាប់ពីអួតឈ្មោលបាន4 5ថ្ងៃទៀតទៅណាបាទហើយយើងនឹងទម្លាក់ពីថ្ងៃនេះរហូតដល់ម៉ោង9យប់ថ្ងៃនេះដែរបាទភ្លាមភ្លាមបាទអរគុណបាទតម្លៃសាតសាប់ដើមគឺចាប់ដើមពី20ដុល្លារហើយដេញម្ដង1ដុល្លារបងបាទអរគុណ។